OK អឺឥឡូវនេះកាលពីព្រឹកហ្នឹងវានៅត្រឹមតែ4 400ឯងឥឡូវនេះវាឡើងមកហើយវាឡើងមកដល់កពូរបស់វានេះហើយតម្លៃបើសិនជាវាបុកឡើងទៀតអញ្ចឹងមាសនឹងបន្តឡើងទៅលើទៀតតើទៅជាមួយនឹងវីដេអូនេះចំណុច position នេះឥឡូវនេះបាន2000ហើយហើយ SL របស់ខ្ញុំក៏នៅលើឯដែរ SL ហ្នឹងខ្ញុំដាក់នៅនេះវាបាន1500អញ្ចឹងអ្វីដែលខ្ញុំដាក់ហ្នឹងសំអាងទៅលើអីខ្ញុំសំអាងទៅលើ indicator ដែលខ្ញុំធ្វើនេះខ្ញុំដាក់វាហ្នឹងគឺវាដេញតាមពីក្រោយនេះឥឡូវវាឡើងទៅលើទៀតហើយអញ្ចឹងខ្ញុំដេញទៅទៀតអញ្ចឹងយើងកាត់កាត់ចំណេញរហូតតិចតិចតិចទៅដល់វាបុកឡើងទៅលើក៏យើងនៅតែចំណេញទៀតដែរអញ្ចឹងវាបាន1700តែចៃដន្យតម្លៃជាក់ស្ដែងបាន2100ហើយ Peace.